ແລະតោះគ្នាហ្នឹងហើយជួបខ្ញុំម្ដងទៀតហើយឥឡូវយើងនិយាយអំពីរបៀបសែលអូខេឥឡូវយើងដឹងហើយតើសែលក្នុងអឌូប៊ីផូតូសបហ្នឹងគេមានអីខ្លះហើយយើងអាចសែលដោយរបៀបណាមិនយ៉ាងម៉េចហើយវាស្អាតយ៉ាងម៉េចរូបភាពយើងអាចកាន់ធំយ៉ាងម៉េចតោះនេះជាចំណុចពិសេសមួយទៀតដែលយើងនឹងត្រូវតែរៀនហើយបើសិនជាយើងបើយើងសែលធម្មតាឧទាហរណ៍យើងសែលនេះខ្ញុំលើកឧទាហរណ៍បើសិនជាយើងសែលធម្មតាដូចជាវិញចេះ វាដូចជា 5 មេ 10 គីឡូហើយរហូតដល់ 80 មេតែយើងសើចយ៉ាងម៉េចអូខេឥឡូវយើងបង្កើតដុកឈីមិនថ្មីមួយហើយខ្ញុំខនសែវាចោលសិនខ្ញុំរើសយកប្រភេទហ្វាមួយនេះអូរ៉ៃឥឡូវយើងកំពុងតែបើកដុកឈីមិនរបស់យើងអូខេអញ្ចឹងសែវាមានរបៀបច្រើនបើយើងយកសែវធម្មតាឬក៏សែវអានេះយើងសែវគ្រប់សែវឥឡូវយើងយកសែវអា សេវអានេះយើងអាចសឡាត់យកពាក្យមួយណាដែលយើងចង់បានសេវអូខេយើងសេវជីភីជេហើយយើងមានអានេះអូខេឥឡូវយើងសេវអានេះសេវម្ដងទៀតមកយើងប្រាប់ហើយយើងមានម៉ាស៊ីម៉ូមានឡូមានមេឌៀមានហាយយើងយកប៉ុណ្ណឹងវាមាន10មេហើយអូខេសារយើងប៉ុណ្ណឹងអូខេឥឡូវយើងរបៀបសេវមួយទៀតដែលគេហៅថាពាក្យថា export ហើយយើងយកពាក្យនេះ គឺជាសែលដែលយើងអាចស្រីបាននេះគេហៅថា save for web អញ្ចឹងអ្នកគេឃើញនេះវាយើងអាចដឹងខ្នាតវានេះយើងអាចដឹងខ្នាតវាហើយយើងអាចបន្ថែមខ្នាតវាបានទៀតដែរយើងអាចបន្ថែម solution វាយើងអាចស្រើវាឲ្យ maximum តែមួយក៏បានចាស់ស្រីសាយវាដូចជាថែម 5 ទៀតក៏បាន inside វាកាន់តែធំប៉ុន្តែ value វាគឺបានតែ 6100 ជាងអញ្ចឹងយក 6100 ជាងប៉ុណ្ណឹងអូខេឥឡូវយើងកំពុងតែ sale អូខេយើងបាន sale ប៉ុណ្ណឹង alright អញ្ចឹងយើងរើសប្រភេទ file យើងរើស jpg យើងរើស high ឬក៏ maximum មក វារហូតទេយើងយក high แกแกแกแล้วผมคอนเซิร์ตจ้าซั่นยิงเซลทุ่มไปซัมตัวคอมพิวเตอร์ปุ้งเออเกเกงวันโอเคลองเทียดจะเซลเอ็กซ์พอร์ตเซลเว็บยิงอยู่ปนังให้ยิงอยู่เปียเซลมาทําได้มาให้ยิงเซลโพสเตอร์ อีเล็กยังก็ทำมีแต่ปนังอันปีไปปนังก็เซลโอเคสักคำนาอันนี้อาจจะอันปีรีบเซลมือนี้ให้จุดนี้นับไปกลายบ๊ายบาย